មាសធ្លាក់ជិត$200កាលពីព្រឹកមិញនេះបាទស្វាគមន៍បងប្អូនទាំងគ្នាមកជួបខ្ញុំបាទនេះនៅក្នុងវីដេអូថ្មីសម្រាប់បងប្អូនដែលមិនទាន់មានគណនីទិញលក់ហាងឆេងមាសអាចធ្វើការបើកគណនីតាមរយៈខ្ញុំបាទបានដើម្បីមានឱកាស join នៅក្នុង Channel VIP និងទទួលបានការប្រឹក្សាអំពីខ្ញុំបាទ24ម៉ោងលើ24ម៉ោងផងដែរកាលពីព្រឹកមិញនេះក្រោយពេលម៉ោងបើកផ្សារបន្តិចនៅក្នុង Channel VIP របស់ខ្ញុំគឺបានចំណេញច្រើនមែនទែនដោយសារតែខ្ញុំបានទម្លាក់ចូលទៅដល់2 set up ឲ្យបងប្អូននៅក្នុង Channel VIP របស់ខ្ញុំឯណោះset up ទី1ខ្ញុំបានឲ្យពួកគាត់ទិញនៅចាប់ពីតម្លៃ$5060នៅក្នុង1អោន$5040នៅក្នុង1អោននិង$5020នៅក្នុង1អោនហើយតម្លៃមាសក៏បានចុះទៅដល់ហើយឡើងមកវិញបានចំណេញជាច្រើនផងដែរបន្ទាប់ពីបានកាត់ផលចំណេញនៅ set up ទី1ប៉ុន្តែចំណេញរហូតទៅដល់2តំបន់រួចហើយក៏ខ្ញុំបានទម្លាក់ទៅ set up ទី2មួយទៀតគឺឲ្យពួកគាត់រងចាំទិញមាសឬក៏ testingរងចាំទិញមាសនៅក្នុងតម្លៃ$5520ដែលជាតំបន់ទី3ប៉ុន្តែខ្ញុំដាក់បញ្ចូលនៅក្នុង set up ទី2តែម្ដងទៅហើយតំបន់ទី2ឯនោះវិញគឺ$5500គត់និងតំបន់ទី3$4970នៅក្នុង1អោនហើយតម្លៃមាសក៏បានចុះទៅដល់តម្លៃដែលយើងបានត្រៀមទុកជាមុនដើម្បីធ្វើការទិញឡើងហើយបានឡើងមកខ្លាំងត្រឡប់មកវិញគឺបានឲ្យយើងចំណេញរហូតដល់ TP 3និងចំណេញលើសTP 3ទៅទៀតដែលតម្លៃមាសឡើងទៅដល់វិញគឺជិត$5100នៅក្នុង1អោនហើយគឺបានចំណេញច្រើនមែនទែនកាលពីព្រឹកថ្ងៃច័ន្ទទី9ខែ3ឆ្នាំ2025នេះមាសបានបើកផ្សារហើយក៏បានធ្លាក់ចុះខ្លាំងមែនទែនជិត$200ឯណោះដែលមាសធ្លាក់ចុះពីតម្លៃ$5171នៅក្នុង1អោនដែលជាតម្លៃបិទផ្សារហើយក៏បានធ្លាក់ចុះជាបន្តបន្ទាប់រហូតមកដល់តម្លៃ$5014នៅក្នុង1អោនដែលជាតម្លៃមួយទាបបំផុតនៅព្រឹកមិញនេះហើយរហូតមកដល់ពេលនេះដែលខ្ញុំកំពុងតែថតវីដេអូនេះម៉ោង11:56ជិតម៉ោង12តម្លៃមាសបាននៅតម្លៃ$5087នៅក្នុង1អោនសម្រាប់បងប្អូនដែលចង់ដឹងជាដំណឹងអាចចូលទៅចែកនឹង8.3ហើយគុណនឹង10បងប្អូននឹងឃើញជាដំណឹងហើយទោះថាតើមូលហេតុអ្វីបានតម្លៃមាសបើកផ្សារឲ្យធ្លាក់ចុះបែបនេះបងប្អូនដឹងស្រាប់ហើយតម្លៃមាសបានឡើងកាលពីថ្ងៃសុក្រហើយថ្ងៃសៅរ៍ថ្ងៃអាទិត្យគឺមិនមាន breaking news ណាមួយដែលថាជំរុញឲ្យតម្លៃមាសនឹងកើនឡើងបន្តទៀតទេចំណែកឯកម្ដៅសង្គ្រាមនៅឯមជ្ឈមបូព៌ាដែលទីផ្សារទាំងមូលកំពុងតែផ្ដោតឯនោះវិញក៏មិនមានកម្ដៅអីខ្លាំងឲ្យហួសអំពីដែលវាមានកម្ដៅកាលពីថ្ងៃសុក្រដែរដូច្នេះហើយតម្លៃមាសបើកផ្សារមកគឺមានការធ្លាក់ចុះក៏ដោយសារតែមិនទាន់មានកម្ដៅឬក៏ព័ត៌មានណាមួយដែលជំរុញឲ្យវាឡើងជាបន្តបន្ទាប់ទៀតប៉ុន្តែការធ្លាក់ចុះនេះគឺជាឱកាសល្អមែនទែនសម្រាប់ឲ្យយើងរងចាំនៅក្នុងការទិញឡើងថាទិញជារយៈពេលវែងឬក៏រយៈពេលខ្លីនោះទេខ្ញុំលើកទឹកចិត្តឲ្យបងប្អូនដែលចង់វិនិយោគអាចធ្វើការបើកគណនីត្រៀមដើម្បីចូលទិញមាសនៅពេលដែលមាសធ្លាក់ចុះដល់តម្លៃល្អដែលខ្ញុំបានមានផែនការទុកជាមុនដើម្បីឲ្យយើងអាចចូលទិញនិងទាញយកប្រាក់ចំណូលទាំងអស់គ្នាផងដែរអរគុណច្រើនចង់ដឹងព័ត៌មានបន្ថែមអាច join នៅក្នុង Channel Telegram និង follow page Facebook ផ្លូវការរបស់ខ្ញុំបានដើម្បីទទួលបានព័ត៌មានអាប់ដេតថ្មីៗបំផុតផងដែរ